ព្រះគម្ពីរដំណឹងល្អតាមសន្តយ៉ូហាននៅពេលកំណត់ដែលព្រះយេស៊ូវឆ្លងពីលោកនេះឆ្ពោះទៅព្រះបិតាព្រះអង្គមានព្រះបន្ទូលទៅកាន់ក្រុមសាវកថាខ្ញុំមានសេចក្តីអាទិទៀតជាច្រើនដែលត្រូវនិយាយប្រាប់អ្នករាល់គ្នាតែអ្នករាល់គ្នាពុំអាចទទួលនៅពេលនេះបានទេកាលណាព្រះវិញ្ញាណនៃសេចក្តីពិតយាងមកដល់ព្រះអង្គនឹងណែនាំឲ្យអ្នករាល់គ្នាឲ្យស្គាល់សេចក្តីពិតគ្រប់ជំពូកត្បិតសេចក្តីផ្សេងដែលព្រះអង្គថ្លែងមិនចេញមកពីព្រះអង្គផ្ទាល់ទេគឺព្រះអង្គថ្លែងតែសេចក្តីណាដែលទ្រង់ព្រះសម្ដាប់ឮព្រមទាំងមានព្រះបន្ទូលប្រាប់ឲ្យអ្នករាល់គ្នាដឹងអំពីហេតុការណ៍ដែលត្រូវកើតមាននៅថ្ងៃមុខផងព្រះអង្គនឹងសម្ដែងសេរីរុងរឿងរបស់ខ្ញុំព្រោះព្រះអង្គទទួលសេចក្តីទាំងអស់ពីខ្ញុំយកមកប្រាប់អ្នករាល់គ្នាអ្វីទាំងប៉ុន្មានដែលព្រះបិតាមានសុទ្ធតែជារបស់ខ្ញុំទាំងអស់ហេតុនេះហើយបានជាខ្ញុំពោលថាព្រះអង្គទទួលសេចក្តីទាំងអស់ពីខ្ញុំយកមកប្រាប់អ្នករាល់គ្នា ក្នុងអត្តបទដំណើរនៅក្នុងនេះព្រះយេស៊ូវមានព្រះបន្ទូលថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងណែនាំយើងឲ្យស្គាល់សេចក្តីពិតគ្រប់ប្រការអ្វីទៅជាសេចក្តីពិតតើមានព្រះជាម្ចាស់ឬទេមនុស្សយើងមកពីណាពេលស្លាប់ហើយយន្តណាតាមពិតព្រះយេស៊ូវមានព្រះបន្ទូលដូចនេះហើយនឹងព្រះអង្គសម្ដែងឲ្យយើងស្គាល់សេចក្តីពិតហើយនឹងព្រះវិញ្ញាណដ៏វិសុទ្ធជួយបន្តសម្ដែងសេចក្តីពិតនេះឲ្យយើងស្គាល់យើងដឹងថាតាមព្រះគម្ពីរមនុស្សជារូបតំណាងរបស់ព្រះជាម្ចាស់ពួកឯងយើងអាចស្គាល់និងស្រឡាញ់ព្រះជាម្ចាស់សត្វគោសត្វឆ្កែមិនអាចស្គាល់និងស្រឡាញ់ព្រះជាម្ចាស់ទេតែមនុស្សយើងអាចស្គាល់និងស្រឡាញ់ព្រះជាម្ចាស់មនុស្សយើងមានប្រាជ្ញាអាចស្គាល់ព្រះជាម្ចាស់លក្ខណៈរបស់ព្រះអង្គមនុស្សយើងមានចន្ទៈអាចស្រឡាញ់ខ្លួនឯងស្រឡាញ់អ្នកដទៃស្រឡាញ់ព្រះជាម្ចាស់មែនក្នុងអត្ថបទទី1អ្នកនិពន្ធសរសេរអំពីព្រះប្រាជ្ញាញាណថ្លែងអំពីព្រះប្រាជ្ញាញាណដែលហូរចេញពីព្រះជាម្ចាស់ព្រះប្រាជ្ញាញាណដែលជាប្រាជ្ញារបស់ព្រះអង្គដែលយាងមកដើម្បីសម្ដែងសេចក្តីពិតព្រះប្រាជ្ញាញាណគឺជាព្រះយេស៊ូវព្រះជាម្ចាស់ស្គាល់ព្រះអង្គហើយនឹងការស្គាល់នេះគឺជាព្រះបុត្រគឺជាព្រះយេស៊ូវឧបមាថាខ្ញុំមើលមុខខ្ញុំនៅក្នុងកញ្ចក់ខ្ញុំស្គាល់ខ្លួនខ្ញុំមើលមុខខ្ញុំស្គាល់លក្ខណៈរបស់ខ្ញុំព្រះជាម្ចាស់អញ្ចឹងដែរព្រះជាម្ចាស់ជាព្រះបិតាស្គាល់ព្រះអង្គឲ្យបានពេញលក្ខណៈដូចនៅក្នុងកញ្ចក់ហើយនឹងការស្គាល់នេះគឺជាព្រះបុត្រឆ្លុះបញ្ចាំងលក្ខណៈរបស់ព្រះបិតាឲ្យបាន 100% ក៏គ្នាចំណុចតែមួយគឺព្រះបិតាជាប្រភពហើយនឹងព្រះបុត្រហូរចេញពីព្រះបិតាទទួលព្រះបុត្រទទួលព្រះបិតាប្រប្រទានឲ្យព្រះបុត្រទទួលប៉ុន្តែទាំងពីរអង្គព្រះបិតានិងព្រះបុត្រជាព្រះជាម្ចាស់មានឋានៈស្មើគ្នាហើយនឹងព្រះបុត្រស្គាល់ព្រះបិតាដោយព្រះបិតាស្គាល់ព្រះបុត្រតាមពិតព្រះជាម្ចាស់ស្គាល់ខ្លួនព្រះអង្គឲ្យបានពេញលក្ខណៈហើយនឹងការស្គាល់នេះព្រះប្រាជ្ញាញាណនេះគឺព្រះយេស៊ូវគ្រីស្ទដែលយាងមកសម្ដែងឲ្យយើងស្គាល់ព្រះជាម្ចាស់ព្រះជាម្ចាស់ប្រប្រទានឲ្យយើងមានប្រាជ្ញាហើយនឹងព្រះយេស៊ូវយាងមកបំភ្លឺប្រាជ្ញារបស់យើងឲ្យយើងស្គាល់តើព្រះជាម្ចាស់ជានរណាព្រះជាម្ចាស់ជាព្រះបិតានិងព្រះបុត្រហើយនៅក្នុងអត្ថបទទី2សន្តពលនិយាយអំពីព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធគឺជាសេចក្តីស្រឡាញ់ព្រះបិតានិងព្រះបុត្រស្រឡាញ់គ្នាទៅមកយ៉ាងខ្លាំងជាទីបំផុតមិនជាសេចក្តីស្រឡាញ់នេះគឺជាព្រះវិញ្ញាណដ៏វិសុទ្ធតែម្ដង
Hanan previnin dovisot nieng mok no knong dung chet roboryang tam Santa Paul ni yei. Previnin dovisot nieng mok no knong dung chet roboryang dom bay au yang ches rolan prechimcha. Men. Prechimcha propertin sekedes rolan robor preong yang ches rolan preong. Vishne yen squal sekedepet prechimcha chir prebeida prebotra nen previnin dovisot yang chirmnu chirub domnang robor prechimcha pelien squal pelien svangrok pelien chongyul pi prechimcha anan pelien rolan prechimcha pelnu yen chirub domnang robor prechimcha men pet pokot men vishne a charmen domnala a charmen ten previnin dovisot ban chui bon plus cris borisot tang pi yuj nam hai tang pi pupuanch nam mun hai a yen squal sekede pet kropokal hodol sapnai yen squal prechimcha yen squal tanah roboklun chir batida robor prechimcha pet pokot men leste yen aikul clear del mien nok nongada batipi pel Santa Paul mien prasatra yen mien montana piep dar sa tuk vetini roboriang yen chirurisot turbay yen mien tuk vetenir turbayen chup proternan tuklumba nan upasa yang nakadaw yan nate minom narsabay min montana piep po ay po yan squal sekede pet hay yan room chimoy prechim chahay chipise yan room chimoy preong pel yan kat tuklumba dar sa chim ne roboryang yan chuap na le chachkang room chimoy pre Yesu no pel nu manchir yan minom narsabay nak nong dung chet roboryang puis pour sentir yen srolan prechimcha yen srolan pre Yesu yen sakchet rum tuklumba chmoy preong yen man klait tuklumba te je sam bokpon a yen spangrok prechimcha le hot hanan srolan preong kantai klanglang puis pour nena squal prechimcha nanu chong srolan preong hanana srolan prechimcha chong squal preong kante chbah men sambokpon stap prebon tout robor pre Yesu tenen wamyang pre Yesu chi kasqual chi prepratnyanien robor prechimcha previnin dovisot chi chanter chi sekete srolan robor preong hanan prebeida propertin prebotra prong previnin dovisot prong ayeng ait squal nan srolan prechimcha tambay ayeng min omnar sabay turbay min tuklumba turbay min tukvetenya yang nakadaoy Chris Borisat yang man pot pi tukvetenir te pontay yan shlong kat tukvetenir dar sa omnar sabay dar sa yan squal nan srolan prechimcha amen